Cam một Cambodia. tí bên. Cambodia. Cambodia. Bà bồn. Anh đã tuôn thì pin năm bà bồn ơi, Tuôn. hạt hạt to tài bà đua sụp tay mà đong, hồi gọi ông còn tật chật bọn pro xinh hay nâng bọn vòn vi ba đang bọn khóa khơi chân cứ chôn màu xùm rùi phim phim. Cái này có đua nâng cứ nhập thọt ở toàn bà bồn. Bà, anh lại để thọt bàn thong đấy nghĩa tức, thì pin đua sụp bạch. Chân bàn thà, bà màu này cứ màu chọn chân nè bà bồn. Bà mù là hai nâng cứ gọt rút chờn bê, hồi gà sẽ thiện nên thì chạy khăn bà thưa ơi. Sở lạ tam sở say nó cứ spuck spun mà bọn và chẳng ở trong video mini và thoát bàn bọn đằng này và hôm nay là anh cho mai khơi cứ thời chui kia plim plim và cái đó cho cho nam một tu máu spin go bàn thù nè đây cú spin cứ làm đập bật tê và rang hay một bọn bà cứ alex và đặt lop chân này nơi gì từ nơi osta một bọn mà rút khăn quê hạt khăn quê ở lấy đi spin à mấy cái đi đập mùi cái lâu ឥឡូវនេះកំពុងសម្រួលសរសៃបាទបងបងវិវាបងសង្ហៃកំពុងជួយសម្រួលរឹងរឹងព្រឹសហ្មងអូមូលឡងផងឈឺទាំងពីរទីពីរទាំងពីរមែនអត់បាទឥឡូវបងសង្ហៃបងសង្ហៃដែរធ្លាប់យ៉ាងនេះបងខ្ញុំអត់ងាយអត់ងាយអត់ដែរចឹងបាទដោយសារខានជាក់ពេញបាទអីនោះមកដល់នេះហើយហើយទីតុនទេទីតុនទេយ៉ាងនេះទីតុនមកអត់មកហាមកដែរកបាន់ថងបាន់ថងអត់អីបាន់ថងអាសាមើលបើដែរបងបាទចុះឥឡូវអត់អីរត់អត់អីឥឡូវអត់អីផងនេះបងតាមបងសាយជួយគាត់នឹងឈឺចុះនឹងមានស្អីគេលីអូទៅកាប់បាំគេមិញអត់មានអត់យកនៅក្នុងទុករឹងរឹងជ្រឹះខ្ញុំអត់សាដែរខ្ញុំអត់សាចប់ខ្ញុំបានដែរយើងទៅរត់រត់ច្រើនហាត់ច្រើនអញ្ចឹងអូរៀងតុនតុនវិញហ្នឹងបាយថ្ងៃនេះអត់តាក់វិញមិនថាមិនរត់យឺតអត់អីចាំមិញ1គីឡូមិញទៅពេល1គីឡូអូអត់តាក់មួយបានខំអីគួរតាក់បានពីរនេះបានពីរនេះទីទៀតប្រហែលចូលធីមបុកដោនេះឥឡូវឃើញធីមបុកដោមួយឯងតាមបុកដោមកនេះបងប្អូនវាជួយគ្នាជួយសម្រួលស៊ូស៊ូទួនស៊ីពីនប៉ះអ្នកប៉ះអ្នកលំដាប់ប្រទេសបារាំងក្លឹបប្រដាល់ម៉ោង3ម៉ោង4ម៉ោងយើងចាញ់ម៉ោង4ម៉ោង3បាទម៉ោង3ជាង3កន្លះធម្មតាបងគឺកីឡាករបានប្រាប់មិញគឺថាលំមួរកពើធូរហើយធូរហើយធូរហើយបងឲ្យទៅបានលោះអញ្ចឹងទៅឲ្យបានលោះខ្ញុំថ្ងៃមិញដេកឲ្យវាដេកវិញលេចងើងក្បាលឈឺក្បាលផ្ដាសាយហើយឡើយស្រួលស្រួលទេមកលោកគ្រូពុកផងសិង្ហៃឲ្យឆ្នាំមកគាត់ហូមកមានអីមានអីប្រាប់បងសិង្ហៃព្រោះគាត់នេះនៅនឹងគាត់ជួយយើងខ្ញុំឲ្យឆ្នាំលេខដែរដាក់មួយទៀតទៅយកមកឡើងស្លេកញ៉ាំងហើយមិញស្លេកជើងបាទវាសមនឹងមានរំលងគាត់ជាងជាងមួយស្មៃអស់លិញមកទុកអស់លិញយើងឈួលឈួលច្រមុះបាទឈួលតាំងពើតាំងពើបងវាដែរទេបងវាយដែរហាត់ដែរដែរខ្ញុំនិយាយច្រើនសាហ្មងមិនថាជើងមិនថាដៃគុណដៃដូចថ្ងៃណានេះឡើយមនុស្សជាងបាទដៃខ្ញុំសាញ៉េះជាងហ្មងអូដែរដែរអត់អីទៅជាជាប់ជាប់ដៃធ្លាប់ជាប់ដៃទៀតបងជាប់ដៃឡើងគ្រីឡើងចេះចេះហើយក្តាមកាច់បាទឲ្យទៅរៀនចាំមួយទៅតិចតិច
គៀងទីគៀងទីដៃងងធំឆ្កើតខ្ញុំអាចជាប់ជើងបងបាទជាប់ដៃដែរអឺហាត់ដល់ហាត់ដល់ឈឺតាមនេះបាទបាទអូខេបងអោះនេះទីពេញអរេអូនដោះដៃធម្មតាចុះអត់អីមកស៊ូស៊ូចាំមកស៊ូហើយមកឆ្ងាយនឹងអីដល់បងប្អូនយើងឆ្ងល់មកដល់បារាំងវាអត់ដាក់ឲ្យល្ងាមកផ្លេចមកផ្លេចគេរៀបប្រញាប់ពេកហ៎យើងអត់ទៅដឹងហ៎បងហើយបើដាក់តែហូតឌីមកពីហូតដល់ពីទៅបាច់ស្រួលមកពុបប្រឡោះមួយសល់មួយយើងពីស៊ីពីនយូរហើយខេត្តណាខេត្តកំពតបងអូកំពតអ្នកកំពតនេះគេនៅខ្មិញមកអីគេមើលហាមតិចអូខេមបូឌីយ៉ាងណាសំបីតែខ្មិញខ្មិញក៏តុងជាតិដែរខ្មិញក៏តុងជាតិដែរអូខេ